Thank you.
Yoga. Thank you.
ខ្ញុំរីផតមកអស់ច្រើនយូរច្រើនបងខ្ញុំបងបងទុកបងបងទៅហើយអត់ទេI'm going to go to the hospital.
មានជាចាញ់បាត់អរុងធំពេកចាញ់កម្លាំងវាមកនេះសម្បត្តិក្រាគេក្រាយើងតែគាត់ថយថយថយមានឯងស្រោចជ្រក់ដល់ប្រគោไอ้ละไปละ